បងហោះត្រូនអត់បានហងព្រៃបងហោះសតញាតញោមឃើញដើមឈើនឹងធំខ្ពស ងូតូនផ្លែតលីគ្រូអត់ឆ្ងាយទេលេងហ្នឹងចាប់ចាប់ដើរទៅមុនកណ្ដាលមកអាហត់ណាស់ឮសំឡេងសត្វព្រៃសំឡេងសត្វយំហើយដើរលើលកសាមមើលទេសភាពឃើញណាខ្ញុំញាតដំណើរដល់វែងឆ្ងាយជាច្រើនឃ្លីបនេះគឺនៅក្នុងព្រៃវត្តមេដាធម្មជាតិកែឈូកនៅក្នុងសុខអរ៉ាល់ម្លប់ដើរទៅអត់សូវហត់ទេរិះសាបានម្លប់យូរញាតតែ
ឆ្ងាយអាយអត់ឈឺអាយ៉ាកាត់ជាពីគ្រុនផងមកក្រោយទឹកជាពីគ្រុនមកថ្ងៃមុនហ្នឹងឥឡូវមកជួបប្រៃទៀតខ្ញុំញាតអាកសាយទៅវិញគ្រុំនេះមើលThank you.
បានមកដល់កន្លែងដើមវិញហើយអត់បានមកច្រើនល្អជីជីកាត់ដងតិចជីជីហើយកាត់ដងតិចប្រផោះត្រូនតិចប្រផោះត្រូនតិចកាត់ដងតិចឆ្មាឆ្មាអីឆ្មាអនុនដេញនោះដេញឆ្មានោះតែឲ្យគេជួយដល់ណា